ណាបងប្អូនណាក្តាមអានេះដាក់ចំបើងបាទកុំឲ្យវាវាងាប់ហើយណាមួយវាខាំគ្នានេះមួយក្តាមមកទៀតហើយព្រោះអីហ្នឹង ក្តាមពូ អូក្តាម ចា អូហើយទៅជីកណាខ្ញុំអត់បានបោះបោះបានទៅកន្លែងជីកនេះ វាទៅកន្លែងអូអត់ឃើញក្អែង អូមើលអេមើលថ្ងៃមុនចូលតិចក្តាមច្រើនណាស់ណាឥឡូវអាហ្នឹងជួមយកបងប្អូនថ្មីថ្មីចេះណាបងប្អូននេះនេះក្តាមថ្មីថ្មីណាអានេះរយយូរណារយយូរណា អូបើហើយតែម៉ោង1ម៉ោង2 អូម៉ោង1ម៉ោង2បាន ខាង ដល់ ហើយចេះប៉ះកន្លែងណាវាត្រូវចាំបានបានកន្លែងណាអត់អត់ដែរហ្នឹងបានមួយថ្ងៃមួយព្រឹកហ្នឹងបានដល់គីឡូហ្នឹង ហើយបងប្អូនណាក្តាមសុតមេមេ ចេះហៅគ្នាដែរប៉ុន្តែយើងហៅ ឃើញទេអូគៀបនេះតាមពិតវាគៀបឃើញទេគៀបដែរដែរតែសិតតែល្អល្អណាក្តាមនេះខ្ញុំធ្លាប់ហូបហើយក៏មុនយកទៅ2គីឡូយកពីគាត់ទៅខ្លាញ់ហ៎បងប្អូនហូបតែ4នេះ4ក្តាមហ្នឹងចង្អល់បងអញ្ចឹងអានេះផាអានេះចូលទៀត2គីឡូដែរណា 2គីឡូហើយព្រោះឯក្តាមធំច្បែងចឹងហើយវារកបានយូរ អូ វាត្រូវក្តាម តិចចុះពេលនេះបាទនេះចង់និយាយថាពេលគេកំងគេអីមានលេខទូរស័ព្ទអីតាក់ទង អ អត់ ត់ដែរមានទូរស័ព្ទផងគេ បាទបងប្អូនដោយសារគាត់អត់មានទូរស័ព្ទប្រើហើយចឹងទៅពិបាកខ្ញុំគេកំង សូវបានចឹងបានមួយព្រឹកចឹងមួយថ្ងៃប្រឹងបាន1ឡូឡា ហ្នឹងហើយតាមពិតគេកំងច្រើនណាគេកំង5គីឡូ10គីឡូអីហ្នឹងតែ យើងហត់ហត់រួចពួកអីវាហាំង បាទបាន2ថ្ងៃមក3គីឡូ4គីឡូក៏បានដែរគាត់គេយកប៉ុន្តែគាត់អត់មានលេខទូរស័ព្ទគាត់អត់មានអីតំណែងតំណងអីមកខ្ញុំខ្ញុំវាបបែកខ្ចប់បន្តិចដាក់ចំបើងបាទកុំឲ្យវាវាងាប់ហើយណាមួយវាខាំគ្នាតើគួរឆ្ងាញ់ឆ្ងាញ់ក្លោះក្លោះមកមុនឥឡូវខ្ញុំយកទាំងអស់ថ្ងៃមុនយករបស់គាត់អស់ទាំងអស់យកទៅជ្រក់យកអីភ្លីអីឆ្ងាញ់បងប្អូនខែហ្នឹងតោះឥឡូវខ្ញុំជូន10000អានេះ2គីឡូបាទហ្នឹងហើយអរគុណច្រើនបងប្អូនដែលចូលរួមទស្សនាហើយដោយសារគាត់អត់មានលេខទូរស័ព្ទលេខអីចឹងបាទតាក់ទងមិនចឹង ចា បាទកុំអីមួយថ្ងៃយើងរកបាន1គីឡូ2គីឡូ 2គីឡូ បាទគេសន្សំទៅយើងបាន5គីឡូយើងផ្ញើឲ្យគេម្ដងណា ចាពិបាកដែរ បាទខ្ចប់ឲ្យស្អាតក៏ខ្ញុំយកទៅផ្ញើឲ្យដែរព្រោះខ្ញុំអាសាណាខ្ញុំអាសាជួយអ្នកភូមិអញ្ចឹងខ្ញុំយកទៅផ្ញើឲ្យមកហ្នឹងហើយគិតតែតម្លៃឲ្យគេទៅហើយហើយដូចថា5000ខ្ញុំឲ្យចាឯង5000ទៅហើយនឹងឲ្យគេចេញថ្លៃកេះស្នោអីចឹងដាក់ទៅណា បើយើងលាងឲ្យស្អាតចឹងបើគេចង់បានយកត្រាំខ្លួនគេចឹងយើងបានមួយថ្ងៃចឹងបាន2គីឡូទៅណាបានអត់ចឹងយើងទិញឆ្នោមកដាក់ថងមួយមកដាក់តកដាក់តកខ្លួនឯងហ្នឹង បាទខ្ញុំវាយើងដោយសារចែអត់មាននេះគាត់អត់មាន